บ่าสมเคารพนึงชมรีบสัวดอลปุกแม่บ่าวๆนะจิตุสนิกชนจิตติเมตรัยบ่านึกក្នុងโอกาสนี้ได้ខ្ញុំបាទឆាយ៉ាបាទក៏សូមនាំអារម្មណ៍បាទពុកម៉ែបងប្អូននឹងប្រិយមិត្តទាំងអស់ឲ្យបានជ្រាបនៅវត្ថុស័ក្តិសិទ្ធិរបស់ខ្មែរយើងបាទនេះគេហៅថាបាទឫស្សីកន្លងជុំពីរជាន់បាទសូមពិនិត្យមើល បាទឫស្សីនេះបាទមានអានុភាពខ្លាំងក្លាហើយក៏ស័ក្តិសិទ្ធិផងដែរសម្រាប់បាទគ្រូមុនអាគមដែលគេយកទៅប្រសិទ្ធីនៅមុនអាគមដើម្បីប្រើប្រាស់នៅក្នុងអារបស់រុស្ស៊ីឬក៏ដាក់នៅក្នុងគេអាឋានដើម្បីបាទភាពត្រជាក់ត្រជុំបាទនឹងមានសុភមង្គលក្នុងគ្រួសារផងដែរបាទ បាទសូមពិនិត្យមើលបាទនេះគឺមិនមែនបាទកាច់ហើយយកមកញុកឲ្យខ្លួនឯងទេបាទមើលបាទរុញមិនមកទេបាទនេះគឺជាកន្លងជុំពីរជាន់ដល់ពិតៗបាទសូមពិនិត្យមើលហើយចំពោះឫស្សីកន្លងជុំពីរជាន់នេះដែរបាទបងប្រុសដែរគាត់ ដើរស្វែងរកនៅក្នុងព្រៃបាទមានចំណាយពេលនោះអស់បាទប្រហែលជាមួយអាទិត្យឯណោះដើម្បីស្វែងរកនៅប្រភេទឫស្សីកន្លងជុំនេះដើម្បីយកមកប្រើប្រាស់ឬក៏ដាក់នៅក្នុងគេហដ្ឋានដើម្បីភាពត្រជាក់ត្រជុំនិងការរស់ស៊ីមានបានផងដែរបាទបានចំពោះឫស្សីកន្លងជុំនេះផងដែរបាទ បងប្រុសបាននិយាយថាបើសិនជាមានអ្នកមាននិស័យបាទចង់បាទយកទៅប្រើបាទក៏សូមទំនាក់ទំនងមកគាត់តាមរយៈលេខទូរស័ព្ទដូចមាននៅលើបាទកញ្ចក់ទូទាស់នេះបាទបាទសូមពិនិត្យមើលទាំងអស់គ្នាបាទ จองท้องจุ่มบ่าบ้องโอนบ่าปุกไม้บ้องโอนเต็งอ๋อก็บานชีรีบรุ่ยมหาธาขมายเยิ้งบ่ามีนประเภทบ่ามุนอากุมดออาชาริยะบ่าในสมัยมุนมันต่อที่โดนตาสมองของได้ ហើយលើសពីនេះទៅទៀតបាទនៅក្នុងការប្រើប្រាស់នៅកន្លងជុំពីរជាន់នេះអាចប្រើប្រាស់ជាប្រភេទកាពីនៅអំពើអាបធ្មប់អំពើផ្លូវងងឹតផ្សេងៗផងដែរហើយលើសពីនោះទៅទៀតបាទប្រសិនជាប្រសិទ្ធីជាមួយនឹងបាលីស្នែបាទនឹងអាចរកស៊ីបាទតេទៀងភ្ញៀវនោះបានច្រើនផងដែរបាទ បាទពុកម៉ែបងប្អូនក៏បានជ្រាបរួចមកហើយថាបាលីបាទដែលមានប្រសិទ្ធភាពខ្ពស់នោះគឺរួមផ្សំជាមួយនឹងវត្ថុស័ក្តិសិទ្ធិផងដែរបាទបាទសម្រាប់ពេលនេះដែរបាទខ្ញុំបាទឆាយាបាទក៏សូមជម្រាបជូននៅពុកម៉ែបងប្អូនបាទនៅ កន្លងរិស័យពីជុំនេះតែត្រឹមនេះបាទក៏សូមជម្រាបលាតែត្រឹមនេះបាទហើយបាទកុំភ្លេចជួយ subscribe នៅ channel យើងខ្ញុំបាទដើម្បីទទួលបាននៅវីដេអូនិងវត្ថុស័ក្តិសិទ្ធិថ្មីៗផ្សេងៗទៀតបាទសូមអរគុណសូមជម្រាបលាបាទ